សូមស្វាគមន៍មកកាន់ Channel ស្ដាប់ហើយរំទូទាំងអស់គ្នាវិលមកជួបខ្ញុំសាជាថ្មីទៀតហើយបាទថ្ងៃនេះមានសាច់រឿងមួយរឿងពីបងប្រុសម្នាក់ដែលនៅខេត្តកំពង់ចាមបាទហ្នឹងហើយគាត់ផ្ញើមកសាច់រឿងរបស់គាត់ហ្នឹងផ្ញើខ្ញុំយូរហើយប៉ុន្តែខ្ញុំមិនដែលបានចូលអានចូលស្ដាប់ហើយបាទហ្នឹងហើយថ្ងៃនេះខ្ញុំលើកយកសាច់រឿងរបស់គាត់មកនិយាយត្មងហ្នឹងហើយពីដំបូងគាត់ថាអឺដីគាត់ហ្នឹងដីចាស់ហ្នឹងមានដបោកព្រាយដីមានទួលមានទួលដំបូកអញ្ចឹងបងប្អូនមានដំបូកព្រាយហ្នឹងហើយហើយរឿងរ៉ាវនេះដែរកើតអំឡុងឆ្នាំ2007 2008ចង់ដឹងថាសាច់រឿងរបស់គាត់រន្ធត់ឬព្រួយសាហាវយ៉ាងណាសូមបងប្អូនជួយចុច like និង Subscribe និងបោះសញ្ញាកណ្ដឹងខ្ញុំអ្នកមួយផងបាទតោះ Let's go បងប្អូន រឿងដំបូកព្រាយនៅព្រំដីរឿងនេះកើតឡើងក្នុងឆ្នាំ2007 2008យើងនេះអឺកាលហ្នឹងប៉ារបស់ខ្ញុំផ្ទាល់ហ្មងប៉ារបស់ខ្ញុំហ្នឹងគាត់បានអឺរើផ្ទះបានន័យថារើផ្ទះពីដីនៅជើងមកធ្វើដីនៅខាងត្បូងហើយការដែលមកដំបូងហ្នឹងដំបូកហ្នឹងវាមិនតាន់ធំទេវាទូចដែរទេដំបូកហ្នឹងវាទូចដែរទេប៉ុន្តែដល់ពេលដំបូកនឹងវានេះទៅក៏មកធ្វើនឹងបានប្រហែលជា2ខែស្រាប់តែដំបូកនឹងវាធំដំបូកនឹងវាធំណាហើយមកនៅនឹងបានប្រហែលជាមួយខែ2ខែអញ្ចឹងទៅក៏ដំបូកនឹងវាចាប់ផ្ដើមវាធំបន្តិចណាវាធំបន្តិចដល់ពេលអញ្ចឹងសូម្បីខ្ញុំក៏អត់សូវចាប់អារម្មណ៍ដែររឿងដំបូករឿងអីហ្នឹងដល់ពេលវាកាន់តែធំតិចខ្ញុំក៏ប្រាប់ប៉ាប៉ាថាប៉ាដំបូកវាគេធំហ្នឹងកាន់តែធំទៅធំទៅស្រាប់តែប៉ាគាត់អត់បានចាប់អារម្មណ៍ដែរគាត់ថាដំបូកអីដីដោះការាហ្នឹងការាប៉ុន្តែដំបូកហ្នឹងវាធំមែនតើហ្មងដំបូកហ្នឹងគឺវាធំហ្មងចុះចំកតាព្រំលក្ខណៈព្រំដីយើងហ្នឹងព្រំដីនៅចិត្តខាងអញ្ចឹងណាពេលហ្នឹងដំបូកហ្នឹងវាពីមួយខែទៅមួយខែហ្នឹងវាកាន់តែរីកធំទៅធំទៅធំទៅរហូតដល់ដំបូកហ្នឹងកម្ពស់ប្រហែលត្រឹមកខ្ញុំកម្ពស់ប្រហែលត្រឹមកហើយវាធំទៀតវាខ្ពស់ទេប៉ុន្តែលើកហ្នឹងវាមិនមែនរីកធំទេវាគ្រាន់តែស្ដឡើងទៅលើអញ្ចឹងណាគ្រាន់តែវាវែងឡើងទៅលើអញ្ចឹងទៅប៉ាក៏គាត់ឆ្ងល់ថាដំបូកហ្នឹងតែប្រហែលខែសោះមិនបានវាធំហ្មងរហូតដល់ថ្ងៃមួយហ្នឹងខ្ញុំហ្នឹងកំពុងតែដេកដេកដេកប៉ាគាត់ចងគោនៅក្រោមផ្ទះដល់អញ្ចឹងក៏ឡើងដេកលើផ្ទះអីចឹងណាស្រាប់តែគេងគេងអញ្ចឹងទៅគោហ្នឹងវាផ្អើលណាពេលផ្អើលប៉ាគាត់ចុះទៅមើលដល់ពេលប៉ាចុះទៅមើលគាត់ក៏ឡើងមកវិញគាត់ឡើងមកវិញគាត់ប្រាប់ម៉ែគាត់ប្រាប់ម៉ែខ្ញុំគាត់ប្រាប់ថាមិញឃើញស្រមោលមនុស្សហ្នឹងចេញពីកន្លែងដំបូកដើរទៅក្រោយផ្ទះប៉ុន្តែដឹងថាដើរទៅណាទេស្រមោលមនុស្សហ្នឹងចេញពីដំបូកហ្នឹងធំហ្មងមេតឡើងដាំងខ្មៅក្រឹបដើរចេញហ្មងអញ្ចឹងបានគួរវាផ្អើលទៅដល់ពេលអញ្ចឹងប៉ារបស់ខ្ញុំហ្នឹងក៏គាត់ប្រាប់ម្ដាយប្រាប់អីរួចម្ដាយក៏ថាវាគ្មានស្អីទេទៅម្ដាយរបស់ខ្ញុំក៏គាត់អត់សូវជំនឿលើរឿងចឹងចឹងណាពេលហ្នឹងស្រាប់តែដល់ថ្ងៃមួយម្ដាយរបស់ខ្ញុំហ្នឹងក៏បានអឺរៀបចំដាំបាយដាំអីនៅក្រោមលក្ខណៈថាកន្លែងគោចងដេកនៅខាងក្រោយអញ្ចឹងទៅប៉ុន្តែវានៅខាងក្រោយដល់ពេលយើងដាំបាយដាំអីនៅក្រោមផ្ទះអញ្ចឹងទៅមានកន្លែងដាំបាយដាំអីចឹងទៅពេលហ្នឹងគេដាំបាយម៉ែខ្ញុំក៏ដាំបាយដាំអីហើយវាចូលយប់ម៉ោង7កន្លះបានហូបបាយពេលល្ងាចព្រោះរវល់រៀងខ្លួនអញ្ចឹងណាអញ្ចឹងពេលហ្នឹងខ្ញុំក៏ចុះពីលើផ្ទះមកហូបបាយជុំគ្នាមួយគាត់ដល់ពេលហូបបាយជុំគ្នាមួយគាត់ខ្ញុំក៏ចោលភ្នែកទៅកាន់ដំបូកហ្នឹងខ្ញុំឃើញក្បាលមនុស្សហ្នឹងវានៅលើអាកពូលដំបូកហ្នឹងហើយឲ្យខ្ញុំដាក់ខ្ញុំ ចឹងខ្ញុំក៏បិទភ្នែកហើយខ្ញុំប្រាប់ប៉ាប៉ាក្បាលណាគេនៅលើកំពូលដំបូកនោះដល់ទៅប៉ារបស់ខ្ញុំហ្នឹងក៏គាត់ប្រាប់គាត់ថាមិនមែនទេវាមិនអីទេវាគ្រាន់តែស្វាំងភ្នែកគាត់ថាខ្ញុំហ្នឹងស្វាងភ្នែកដល់ទៅខ្ញុំប្រាប់ថាអត់បានស្វាងភ្នែកទេមិញច្បាស់ណាស់ច្បាស់មែនតើហ្មងច្បាស់ខ្លាំងហ្មងច្បាស់100%ហ្មងគឺក្បាលមនុស្សស្រីឲ្យខ្ញុំដាក់ខ្ញុំចឹងពេលហ្នឹងប៉ាខ្ញុំគាត់ចាប់ផ្ដើមអង្គុយចិញ្ចឹងគិតគាត់ថាប្រហែលជាមានអីឲ្យដំបូកហ្នឹងរហូតដល់យប់មួយរឿងហ្នឹងកន្លងបានប្រហែលជាមួយអាទិត្យយប់មួយហ្នឹងខ្ញុំក៏ឮសំឡេងហ្នឹងវាគេនិយាយគ្នាគេនិយាយគ្នាក្នុងដំបូកហ្នឹងនិយាយឮសំឡេងក្រឹកក្រាំងក្រឹកក្រាំងនិយាយលក្ខណៈថាប្រកែកគ្នាទៅវិញទៅមកទៅវិញទៅមកអញ្ចឹងណាឮសំឡេងគេប្រកែកគ្នាគេនិយាយគ្នាទៅវិញទៅមកអញ្ចឹងទៅដល់ទៅខ្ញុំក៏ងើបមើលហ្នឹងអែតមើលហ្នឹងកន្លែងប្អួយកន្លែងបន្ទប់ដេកហ្នឹងក៏អែតមើលដល់ពេលអែតមើលទៅវាអត់ឃើញវាអត់ឃើញទេដល់ពេលវាអត់ឃើញខ្ញុំក៏ដេកវិញស្រាប់តែដេកវិញមិនទាន់បានបិទភ្នែកដេកផងក៏មានសលេងគេមកនិយាយថាអីគេនិយាយថាចេះជួយដោះស្រាយគេផងព្រោះគេរកកន្លែងនៅមិនឃើញទេពេលហ្នឹងគាត់លឺក៏ខ្ញុំលឺចឹងហើយខ្ញុំងើបមើលភាសាទៀតវាអត់ឃើញមនុស្សដល់ពេលល្មើដាក់ភ្នែកទៅអាកន្លែងដំបូកហ្នឹងណាឃើញស្រមោលមនុស្សឈរឡើងស្ទង់នៅកន្លែងដំបូកហ្នឹងស្ទង់ប៉ុន្តែយើងមើលអត់ឃើញច្បាស់ឯលក្ខណៈដូចប្រសែងប្រសែងអញ្ចឹងពេលយប់ណាដូចផ្សែងផ្សែងអញ្ចឹងហើយចុះចាំងអាពលឺភ្លើងអំពូលដែលយើងបានដាក់នៅកន្លែងគោហ្នឹងផងវាចាំងមកដល់ពេលអញ្ចឹងយើងមើលទៅវាអត់ច្បាស់ទេវាឃើញដូចផ្សែងផ្សែងផ្សែងឡើងស្ទង់ម្ដុំម្ដងដល់ពេលអញ្ចឹងយើងក៏សម្រេចចិត្តខ្ញុំក៏សម្រេចចិត្តថាវាឃើញអញ្ចឹងវាលក្ខណៈថាយ៉ាងសម្រេចចិត្តថាភ័យស្ងាត់ចិត្តភ័យវាបើនិយាយចង់ភាសាខាងខ្ញុំមួយថ្ងៃបាក់ស្ដាប់ស្ងាត់ចិត្តបានន័យថាវាខ្លាចភ័យខ្លាចភ័យខ្លាចខ្លាំងណាភ័យខ្លាចខ្លាំងមែនតើពេលហ្នឹងក៏អង្គុយចុះមកវិញស្រាប់តែអង្គុយចុះមកវិញភ្លាមក៏បិទទ្វារផ្អួចបិទអីរួចអង្គុយចុះភ្លឹបក៏ស្រាប់តែគេស្រាប់តែក៏សងំសងំមកស្ទុះឃ្លុំភួយបែកញើសជោកបែកញើសហងបែកញើសជោកអាវពេលបែកញើសជោកអាវហ្នឹងក៏ខ្ញុំក៏ចាប់ផ្ដើមមានអារម្មណ៍ថាប្រហែលជាមានខ្មោចគិតនៅក្នុងចិត្តខ្លួនឯងប្រហែលជាមានខ្មោចពេលហ្នឹងណាដល់ទៅយករឿងហ្នឹងស្អែកឡើងយករឿងទៅប្រាប់ប៉ាប៉ាក៏ថាគ្មានអីទេវាគ្រាន់តែជាអ្នកថែសារយើងតែដូចថាគេមកមើលយើងអីចឹងណាគេមកមើលថែសារយើងគេមកនៅកន្លែងព្រំដីយើងអញ្ចឹងទៅគាត់ថាគេមកមើលថែសារយើងអីចឹងតែដល់ពេលហ្នឹងខ្ញុំក៏ប្រកែកមួយគាត់ដែរប្រកែកមួយគាត់ថាមិនមែនទេឃើញច្បាស់ណាស់ឃើញច្បាស់ស្រាប់តែដល់ថ្ងៃមួយថ្ងៃមួយហ្នឹងវាក្បាលល្ងាចវាមិនទាន់យប់ទេវាមិនទាន់យប់ហើយវាក្បាលល្ងាចម៉ោងប្រហែលជា6កន្លះម៉ោង7ហ្នឹងប៉ុន្តែពេលហ្នឹងដូចវារៀងល្ងិតល្ងិតហើយម៉ោង7ហ្នឹងវាល្ងិតហើយអញ្ចឹងពេលហ្នឹងខ្ញុំក៏ឆ្ងល់ថាអាម៉េចបានអឺឮសលេងសរាប់ជើងមនុស្សហ្នឹងវាដើរពីក្រោយហើយក៏បែរទៅវាមិនឃើញមនុស្សប៉ុន្តែវាបែរជាឮសលេងមនុស្សហ្នឹងវារត់ទៅចូលដំបូករត់ចូលដំបូកណារត់ចូលដំបូកហ្នឹងភ្លឹបស្រាប់តែរត់ចូលដំបូកភ្លឹបក៏ខ្ញុំកលេចមើលអាកន្លែងដំបូកហ្នឹងដល់ពេលកលេចមើលកន្លែងដំបូកហ្នឹងដំបូកហ្នឹងគាត់កាលថាដំបូកហ្នឹងវានេះវាប្លែកប្លែកខ្លាំងមែនតើណាចឹងនៅពីក្មេងវារៀងក្លាហានដោយសារតែវាអត់ទៅជួបអារឿងចឹងពេលហ្នឹងគ្រាន់តែកលេចទៅខ្វាច់ឃើញចឹងក៏ចាយភ្នែកមកវិញបានន័យថាបែរភ្នែកមកវិញដល់ពេលបែរភ្នែកមកវិញដើរឡើងលើផ្ទះធម្មតាដល់ពេលដើរឡើងលើផ្ទះធម្មតាទៅក៏ដើរទៅដល់កន្លែងដេកអត់អស់ចិត្តទៀតទៅដល់កន្លែងដេកក៏ស្រាប់តែចោលភ្នែកទៅអាកន្លែងហ្នឹងក៏អាចមើលតាមប្រឡោះពួយទៅចោលភ្នែកទៅអាកន្លែងដំបូកហ្នឹងទៀតស្រាប់តែចោលភ្នែកទៅអាកន្លែងដំបូកហ្នឹងឃើញមនុស្សអង្គុយលើដំបូកហ្នឹងសក់ក្បាលឡើងកទ្រើង ភ្នែកឡើងលឿនដាតឡើងក្រហមតែបធ្លាក់ឡើងដល់ជង្គង់ស្មាទោសណាស្មាទោសខ្ញុំទាញតែទ្វារក្តាំងទ្វារពួចឡើងក្តាំងអញ្ចឹងផ្ទះប៉ាគាត់ថាថៃនោះថាអីទេប៉ាគ្រាន់តែប៉ុណ្្នឹងណាខ្ញុំមិនហ៊ានប្រាប់ប៉ាខ្ញុំទេសងំហ្មងបិទទ្វារសងំពេកស្មាទោសមកផ្ទះលងខ្ញុំតែម្នាក់ឯងទេពេលហ្នឹងខ្ញុំកំពុងតែដេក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 ចឹងស្រាប់តាឮសលេងឮសលេងគេហ្នឹងគេលក្ខណៈថាដូចមនុស្សសលេងដូចមនុស្សខ្វាយជាងយ៉ាងខ្វោកខ្វោកខ្វោកដូចខ្វាយជាងហ្មងឮសលេងមនុស្សដូចខ្វាយជាងហ្មងពេលហ្នឹងក៏គេប្រាប់ថាបើកទ្វារឲ្យយើងបើកទ្វារប្អួចណាតែយើងអត់បើកសលេងគេល្វើយល្វើយល្វើយហ្មងប្រាប់ថាបើកទ្វារបើកទ្វារបើកទ្វារខ្ញុំក៏រៀងភ័យភ័យភ័យដល់អញ្ចឹងក៏អត់ហ៊ានបើកទ្វារដែរអត់ហ៊ានបើកទ្វារទេអត់ហ៊ានបើកទ្វារទេខ្លាចខ្លាចហ្មងខ្លាចដល់ពេលអញ្ចឹងស្រាប់តាខ្ញុំវាចាប់ដាក់ហ៊ានសងំគេងសងំគេងសងំគេងគេអត់លក់ទៀតយំណាស់គេអត់លក់ទេគេអត់លក់ដល់ពេលគេអត់លក់រៀងមានអារម្មណ៍ថាលឿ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 គាត់បើកភ្នែកមកលឺសលេងនំដីហ្មងនំដីវាគោះគោះឡើងភឹបបឹបបឹបគោះឡើងបឹបបឹបបឹបហ្មងដុំដីវាគោះឡើងបឹបបឹបបឹបលឺសលេងវាគោះដីលេងហ្មងខ្ញុំក៏ធម្មតាអាប្រឡោះជាងយើងក៏អែតមើលតាប្រឡោះជាងហ្នឹងអែតមើលទៅឃើញវាអង្គុយលើនោះវាអង្គុយគោះជើងវាជាមួយនឹងអាដំបូកហ្នឹងណាវាអង្គុយយល់ជើងវាគោះមកអាដំបូកហ្នឹងបឹបបឹបបឹបគាត់បឹបបឹបប៉ុណ្ណឹងខ្ញុំចាប់ផ្ដើមឃ្លុំភួយបងស្មាតោឃ្លុំភួយក្រឹបដេកអត់លក់ទេដេកលក់ទេដេកអត់លក់ពេលហ្នឹងដេកអត់លក់ទេខ្ញុំដេកអត់លក់ទេពេលហ្នឹងខ្ញុំដេកអត់លក់ក៏ខ្ញុំរត់មកដេកជាមួយប៉ារបស់ខ្ញុំប៉ាគាត់ថាថៃឯងកូនខ្ញុំថាអត់អីមានអីផងប៉ាក៏ហក់គាត់ថាអត់មានអីប៉ាក៏ដឹងបាត់ហើយក៏ដឹងថាមកពីដំបូកហ្នឹងព្រោះវាឡងវាឡងវាអីដល់ពេលអញ្ចឹងប៉ារបស់ខ្ញុំក៏គាត់អត់មាត់គាត់អត់មាត់ទេគាត់ថាចាំមើលសិនចាំមើលស្អែកគីឡូប៉ាគាត់ប៉ាគាត់នេះគាត់ថាចាំមើលស្អែកគីឡូប៉ាសេរីវាចេញហើយពេលហ្នឹងប៉ាគាត់សេរីមែនពេលបើកភ្នែកឡើងព្រឹកឡើងខ្ញុំដេកអាទៀបភ្លឺអាពីយប់អត់បានដេកដេកទៀបភ្លឺអូយលក់ស្រួលលក់ស្រួលលក់ស្រួលណាស់ដល់ពេលចឹងប៉ាព្រលឹមឡើងបើកភ្នែកមកឃើញប៉ាគាត់ពងអង្គុយឡើងដំបូកហ្នឹងគាត់អង្គុយគាត់អង្គុយហើយក៏សួរដំបូកហ្នឹងសួរដូចគាត់និយាយគ្នាគាត់មិនគាត់ថាអ្នកឯងមកធ្វើអីហើយចង់បានអីមិនបានមកនៅកន្លែងហ្នឹងហើយមកបន្លាចពួកខ្ញុំហើយពួកខ្ញុំមានធ្វើអីខុសបានអ្នកឯងមកបន្លាចពួកខ្ញុំអីចឹងណាអាហ្នឹងគាត់និយាយចឹងដល់ពេលចឹងគាត់ក៏បាននិយាយប្រាប់ហើយហើយអ្នកហ្នឹងក៏គេប្រាប់មកវិញដូចគាត់ប្រាប់គេថាគេមកសុំនៅសុំអីចឹងណាដល់ពេលហើយគាត់ក៏ប្រាប់ទៅវិញថាចេះមកនៅបានប៉ុន្តែកុំបន្លាចកូនខ្ញុំហើយកុំបន្លាចខ្ញុំជួយចម្រុងចម្រើនគ្រួសារខ្ញុំទៅអត់អីទេគេប្រាប់ថាគេអត់ហ៊ានប៉ះពាល់គ្រួសារអ្នកឯងទេព្រោះគ្រួសារអ្នកឯងសិតអ្នកចេះគេថាគេអត់ហ៊ានប៉ះពាល់ទេអញ្ចឹងប៉ាគាត់ប្រាប់ថាអើបើដឹងហើយកុំបន្លាចកុំអីចឹងទៀតណាប្រយ័ត្នតែបន្លាចទៀតគាត់អត់ទុកមុខឲ្យទេគាត់និយាយចឹងគាត់ថាគាត់អត់ទុកឲ្យទេគាត់លេងហើយទៅចោលពេលហ្នឹងមកបានប្រហែលជា4ថ្ងៃ4ថ្ងៃព្រាយហ្នឹងក៏មកប្រាប់ថាអឺគេរកកន្លែងថ្មីបានហើយគេលីហើយគេទៅនៅកន្លែងផ្សេងហើយចឹងមើលថែខ្លួនឯងផងគេអត់បានមើលថែទៀតទេព្រាយព្រាយហ្នឹងណាមកប្រាប់មកប្រាប់ខ្ញុំហើយមកប្រាប់ប៉ាប្រាប់ទាំងកណ្ដាលយប់ហ្នឹងស្រែកប្រាប់ទៅអ្នកផ្ទះឮទាំងអស់មកផ្ទះមកផ្ទះឮទាំងអស់មកផ្ទះឮទាំងអស់គេមកប្រាប់ថាចេះគេរកកន្លែងថ្មីបានហើយអញ្ចឹងមើលថែខ្លួនឯងផងណាគេមិនបានមើលថែទៀតទេឮនៅប្រាប់ប៉ុណ្្នឹងណាប្រាប់ប៉ុណ្្នឹងហើយទៅប៉ាគាត់ថាអើទៅនៅណានោះគេក៏ប្រាប់ថាគេទៅនៅស្វាយក្រោយទៅនៅស្វាយក្រោយមកដុំគ្នាគេគេមិនបាននៅហ្នឹងទេគេទៅនៅស្វាយក្រោយមែនគេនៅស្វាយស្វាយក្រោយហ្នឹងមិនមែននេះស្វាយឆ្ងាយឆ្ងាយណាស្វាយក្រោយផ្ទះខ្ញុំហ្នឹងគេថាគេទៅនៅក្នុងវិញស្រួលជាងនៅនេះបាដេកអត់កែទេ អីចឹងទៅដល់ពេលហើយគេទៅនៅស្វាយក្រោយដល់ពេលទៅនៅស្វាយក្រោយបានប្រហែលជាមួយអាទិត្យអ្នកចិត្តខាងហ្នឹងក៏គេដើរទៅក្រោយដើរទៅអីគេដើរពេលយប់ព្រលប់អីហ្នឹងគេដើរដាក់បកាយដាក់អីនៅតាមអូក្រោយផ្ទះហ្នឹងគេថាឃើញភ្លើងហោះចេញចូលចេញចូលដើមស្វាយហោះទៅមកទៅមកទៅមកពេលខ្លះភ្លើងហ្នឹងហោះចេញអត់ចេញពីដើមស្វាយទេគ្រាន់តែចេញភ្លើងមកពុបហោះនៅលើអាចុងស្វាយហោះទៅហោះមកទៅលិចតកាទៅលិចតកាទៅលិចតកាហើយហោះចេញឲ្យផុតពីអាឡែកស្វាយនោះទេហោះទៅលិចតកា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 រហូតដល់ទៅមានពេលខ្លះគេមកសួរប៉ាថាចេះអើយអាហ្នឹងស្អីគេវិញប៉ាក៏ប្រាប់ថាភ្លើងម្ចាស់ទឹកម្ចាស់ដីអ្នកម្ចាស់អ្នកថែអាសាដើមស្វាយហ្នឹងព្រោះគេមិននៅហ្នឹងដល់គេហ្នឹងគេជឿដែរបើឪគាត់ប្រូប៉ុណ្ណឹងដែរពេលហ្នឹងចាប់ពេលហ្នឹងមកគ្រួសារខ្ញុំក៏ចាប់ផ្អែមបានក្តីសុខរហូតតាំងពេលហ្នឹងមកហើយគ្មានណាគេហ៊ានមកប៉ះពាល់គ្រួសារខ្ញុំទេដោយសារមានគេមួយនៅថែសារផងហើយណាមួយវងតកោរបស់យើងសិតអ្នកនេះផងអញ្ចឹងណាសិតអ្នកចេះផងអញ្ចឹងក៏មិនងាយមានណាគេដែលគេមកបៀតបៀនយើងដែររហូតមកដល់បច្ចុប្បន្នហ្នឹងក៏ព្រេងហ្នឹងវាចេញពីដើមស្វាយហ្នឹងបាត់ហើយឥឡូវទៅនៅនេះហ៎នៅស្វាយទួលកែបទៅនៅម្ដុំគ្នាគេដល់តាមពេលហ្នឹងមករហូតអានេះរឿងរបស់ខ្ញុំជួបផ្ទាល់ជាចុងក្រោយខ្ញុំសូមអរគុណដល់បងប្អូនដែលចូលចិត្តតាមដានទស្សនាស្ដាប់នៅ Channel របស់ខ្ញុំពីដើមរហូតដល់ចប់ជាចុងក្រោយខ្ញុំសូមអរគុណដល់បងប្អូនជូនពរបងប្អូនឲ្យជួបតែសំណាងល្អសុខភាពល្អគ្រប់ក្រុមគ្រួសាររកស៊ីទទួលទីមានបានសូមអរគុណសូមជម្រាបលាជួបគ្នានៅវីដេអូបន្តទៀត។